សូមជម្រាបសួរនិងសូមស្វាគមន៍បងប្អូនទាំងអស់មកក្នុងថ្ងៃទី4នៃការតមអាហារការផ្ដោតអារម្មណ៍នៅថ្ងៃនេះគឺនៅការថ្វាយទៅលើព្រះថ្វាយអម្រែកដ៏ធ្ងន់របស់យើងថ្វាយទុក្ខកង្វល់របស់យើងថ្វាយអ្វីៗដែលខ្លួនយើងផ្ទាល់មិនអាចធ្វើបានគឺដើម្បីថ្វាយទៅព្រះអង្គពីព្រោះព្រះអង្គនឹងអាចជួយយើងគ្រប់ពេលវេលាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនសម្រុំចិត្តនឹងអធិដ្ឋានជាមួយនឹងនាងខ្ញុំអោព្រះបបិតាដែលគង់នៅឋានសួគ៌អើយយើងខ្ញុំទាំងអស់គ្នាសូមមកក្រាបថ្វាយបង្គំទ្រង់យើងខ្ញុំសូមអរព្រះគុណទ្រង់នៅរដូវកាលថ្មីក្នុងជីវិតរបស់យើងទាំងអស់គ្នាអោព្រះអង្គអើយនៅពេលនេះយើងខ្ញុំសូមឈានជើងចូលទៅក្នុងអ្វីដែលទ្រង់បានរៀបចំសម្រាប់យើងទាំងអស់គ្នាយើងសូមប្រគល់គ្រប់ផ្នែកនៃជីវិតរបស់យើងថ្វាយទៅលើព្រះហស្ថរបស់ព្រះអង្គគឺមានទំនាក់ទំនងរបស់យើងអាជីពរបស់យើងក្រុមគ្រួសាររបស់យើងនិងបំណងប្រាថ្នារបស់យើងជាមួយនឹងអនាគតរបស់យើងដែរអោព្រះអង្គអើយយើងខ្ញុំសូមថ្វាយរបស់ទាំងនោះដល់ទ្រង់ពីព្រោះទ្រង់យល់ច្បាស់អ្វីដែលល្អសម្រាប់យើងគ្រប់គ្នាសូមអរព្រគុណព្រះជាម្ចាស់អោព្រះអង្គអើយយើងសូមដាក់គ្រប់កិច្ចការនោះចំពោះព្រះភ័ក្ត្ររបស់ទ្រង់រាល់បន្ទុកនិងភាពស្មុគស្មាញដែលធ្វើឲ្យយើងទាំងអស់គ្នាបានធ្លាក់ចុះយើងសូមជឿជាក់លើឆន្ទៈនិងពេលវេលាដ៏ល្អឥតខ្ចោះរបស់ទ្រង់សូមទ្រង់ដឹកនាំយើងទាំងអស់គ្នាមួយជំហានម្ដងសូមព្រះអង្គណែនាំយើងទាំងអស់គ្នាដោយប្រាជ្ញានិងសន្តិភាពរបស់ព្រះអង្គអោព្រះអម្ចាស់អើយយើងខ្ញុំសូមថ្វាយគ្រប់កិច្ចការទាំងអស់ដែលនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែននៅពេលនេះសូមបងប្អូនចំណាយពេលបន្តិចដើម្បីនឹងសញ្ជឹងគិតតើមានអ្វីនៅក្នុងជីវិតមានផ្នែកណាមួយនៅក្នុងជីវិតដែលគួរតែថ្វាយទៅព្រះអម្ចាស់ហើយជាមួយនេះដែរជំនួសការត្អូញត្អែចូលបងប្អូននាំយកការខកចិត្តរបស់បងប្អូនទៅថ្វាយទ្រង់តែងតែយកចិត្តទុកដាក់អ្នកដែលស្វែងរកព្រះអង្គអស់អំពីចិត្តពេលនេះខ្ញុំសូមអានព្រះគម្ពីរតាមលោកលូកាចំពុកទី22ដើម្បីយើងឲ្យបានយល់ច្បាស់ពីអត្ថន័យនៃការថ្វាយទៅលើព្រះអម្ចាស់រីឯបុណ្យនំប៉័ងឥតដំបែដែលហៅថាបុណ្យរំលងនោះក៏ជិតមកដល់ហើយពួកសង្ឃរាជនិងពួកអាចារ្យគេរកវិធីយ៉ាងណានឹងសម្លាប់ទ្រង់ចេញព្រោះគេខ្លាចបណ្ដាជននោះអរិយសាតាំងវាចូលយូដាសដែលហៅថាអ៊ីស្ការីយ៉ុតជាម្នាក់ក្នុងពួក12រួចវាទៅនិយាយនឹងពួកសង្ឃរាជហើយនឹងពួកមេទ័ពរក្សាព្រះវិហារពីបែបដែលនឹងបញ្ជូនទ្រង់ឲ្យដល់គេដល់ខទី7រីឯថ្ងៃបុណ្យនំប៉័ងឥតដំបែក៏មកដល់គឺជាថ្ងៃដែលគេត្រូវសម្លាប់កូនជាមធ្វើបុណ្យរំលងដល់ខទី14លុះដល់ពេលហើយទ្រង់ក៏គង់នៅតុជាមួយនឹងពួកសាវកទ្រង់មានបន្ទូលថាមុនដែលខ្ញុំរងទុក្ខលំបាកខ្ញុំបានចង់ទទួលទានបុណ្យរំលងនេះជាមួយនឹងអ្នករាល់គ្នាយ៉ាងអស់ពីចិត្តនេះជាថ្ងៃចុងក្រោយដែលទ្រង់បាននៅរួមតុជាមួយនឹងសាវករបស់ព្រះអង្គនៅថ្ងៃបុណ្យរំលងដល់ខទី19រួចទ្រង់ក៏យកនំប៉័ងមកអរព្រះគុណហើយកាច់ប្រទានទៅគេដោយបន្ទូលថានេះហើយជារូបកាយខ្ញុំដែលបានប្រទានមកសម្រាប់អ្នករាល់គ្នាចូលធ្វើបុណ្យនេះដើម្បីរំលឹកឲ្យខ្ញុំចុះនៅខទី39នៅពេលល្ងាចនៅថ្ងៃដដែលកាលទ្រង់យាងចេញទៅនោះទ្រង់ទៅឯភ្នំដើមអូលីវតាមទម្លាប់ហើយពួកសិស្សក៏ទៅតាមដែរលុះដល់កន្លែងហើយទ្រង់មានបន្ទូលថាចូលអធិដ្ឋានទៅដើម្បីកុំឲ្យត្រូវសេចក្តីល្បួងឡើយរួចទ្រង់ថយចេញពីគេទៅចម្ងាយទីប្រហែលជាគេចោលថ្មមួយទំហឹងដៃ ក
ក៏លុតព្រះជន្មក្រាបចុះអធិដ្ឋានថាអោព្រះវរបិតាអើយបើសិនជាទ្រង់សពរាត្រីសូមយកពេងនេះចេញពីទូបង្គំទៅប៉ុន្តែកុំតាមចិត្តទូបង្គំឡើយសូមតាមតែប្រហារតីទ្រង់វិញនោះមានទេវតាលេចមកឯទ្រង់ពីឋានសួគ៌មកចម្រើនកម្លាំងថ្វាយហើយទ្រង់កើតទុកជាខ្លាំងបានជាទ្រង់អធិដ្ឋានទទូចរឹតតែខ្លាំងឡើងញើសទ្រង់ក៏ត្រឡប់ដូចជាដំណក់ឈាមដ៏ធំស្រក់ទៅលើដីរួចទ្រង់ក្រោកពីទីអធិដ្ឋានវិលទៅឯពួកសិស្សវិញក៏ឃើញគេដេកលក់ដោយព្រួយចិត្តទ្រង់មានបន្ទូលថាហេតុអ្វីបានជាដេកលក់ដូច្នេះចូលក្រោកឡើងអធិដ្ឋានចុះដើម្បីកុំឲ្យត្រូវសេចក្តីល្បួងឡើយកំពុងដែលព្រះយេស៊ូវទ្រង់មានបន្ទូលនៅឡើយនោះឃើញមានមនុស្សទាំងវងមកហើយអ្នកដែលមានឈ្មោះយូដាសក្នុងម្នាក់ជាម្នាក់ក្នុងពួក12ក៏នាំមកគេវាចូលមកចិត្តដើម្បីថើបព្រះយេស៊ូវគឺជាសញ្ញាដល់ពួកទាហានថានេះហើយគឺជាព្រះយេស៊ូវដើម្បីឲ្យពួកទាហានចាប់យកទ្រង់ហើយទាហាននោះក៏បានចាប់យកទ្រង់ទៅនៅខទី53កាលខ្ញុំនៅជាមួយអ្នករាល់គ្នាក្នុងព្រះវិហាររាល់តែថ្ងៃនោះអ្នករាល់គ្នាមិនបានលូកដៃមកចាប់ខ្ញុំសោះប៉ុន្តែនេះជាពេលវេលារបស់ផងអ្នករាល់គ្នាទេហើយជាអំណាចនៃសេចក្តីងងឹតផងគឺនៅថ្ងៃនោះឯងគឺទ្រង់បានថ្វាយព្រះអង្គទ្រង់ទៅលើសេចក្តីស្លាប់ទ្រង់បានថ្វាយព្រះអង្គទ្រង់ដោយសម្រេចតាមប្រហារតីរបស់ព្រះវរបិតាពេលនោះទ្រង់មានរូបភាពជាមនុស្សទ្រង់ភ័យទ្រង់ខ្លាចព្រមទាំងឈឺញើសរបស់ទ្រង់បានคล้ายទៅជាឈាមក៏ប៉ុន្តែទ្រង់នៅតែចុះចូលទ្រង់នៅតែថ្វាយជីវិតរបស់ព្រះអង្គពីព្រោះទ្រង់ស្ដាប់តាមព្រះបន្ទូលរបស់ព្រះវរបិតាហើយនៅទីបញ្ចប់គឺទ្រង់មានជ័យជំនះតែនៅទីបញ្ចប់គឺទ្រង់មានជ័យជំនះក្រោយពីសគត់រួចហើយ3ថ្ងៃក្រោយមកទ្រង់មានព្រះជន្មរស់ឡើងវិញហើយសប្តាហ៍ថ្ងៃនេះទ្រង់គង់នៅខាងស្ដាំនៃព្រះវរបិតានៅឋានសួគ៌ការអានព្រះគម្ពីរលូកាជំពូកទី22នៅថ្ងៃនេះបានរំលឹកយើងពីអនុភាពនៃការថ្វាយខ្លួនដូចជាព្រះយេស៊ូវបានថ្វាយខ្លួនតាមព្រះហឫទ័យរបស់ព្រះវរបិតាទ្រង់បានមានជ័យជំនះដូច្នេះសូមយើងរៀនពីគំរូរបស់ព្រះយេស៊ូវក្នុងការថ្វាយខ្លួនក្នុងការថ្វាយភាពស្មុគស្មាញក្នុងការថ្វាយអម្រែកទៅលើព្រះអម្ចាស់ហើយទុកចិត្តលើផែនការដ៏ទេវភាពរបស់ព្រះអង្គសូមអរគុណនៅពេលវេលាដែលបងប្អូនបានចំណាយមកចូលរួមក្នុងការតមអាហារសូមព្រះអង្គប្រទានពរហើយសូមសង្ឃឹមថានឹងជួបបងប្អូននៅថ្ងៃទីស្អែកសូមអរគុណ